12កើតខែអាចលឹមលឹមលួចមើលឃើញអូនញញឹមបងលួចសង្ឃឹមនឹងជីវិតថ្មីរលកទុនលេបំពេជាមួយដនត្រីអស់អស់ស្រដីលួងលោមសូមស្រីប្រណីបងផងដៃស្ដាំក្រសោបអោបចងកែងអូនដៃឆ្វេងខ្ញាំដៃស្ដាំស្ងួនខ្លួនហើយនឹងខ្លួនអង្រួនរកគ្នាលៀមរួមអោបស្រីដូចដីប្រពន្ធរៀបការដូចខ្មុំបានផ្កាដូចអង្គក្សត្រាបានឡើងសោយរាជ្យបងស្បត់ទៅចងណាស្រងពិសីមិនដែលនឹងទេស្នេហ៍ស្រីឯលើហេតុអ្វីបងស្នេហ៍ស្រីម្លេះមុខមួយថ្ងៃហារតីស្ទើប្រេងដូចបាត់របងពិសេសតើក្នុងជាតិនេះយើងជួបគ្នាទេអូនអើយអូនអើយឲ្យតែមេត្តាទោះបីរឿងរ៉ាវយ៉ាងណាបងសូមសច្ចាថាសູ້ទទួលស្នេហ៍ព្រោះអាណិតដួងចិត្តមិនងាយប្រែប្រួលភ្លើងស្នេហ៍ឆាបឆួលអូនអើយទទួលអង្វរបងផង